Này này cụធ្វើវីដេអូមួយដែលនិយាយអំពីការប្រើប្រាស់ម៉ោងនៅក្នុងភាសាចិនហើយមែនតើអ្នកនរគ្នាបានមើលវីដេអូពីមុនហើយដែលគូបាននិយាយអំពីលេខក្នុងភាសាចិនមែនទេអញ្ចឹងគូរំលឹកឡើងវិញបន្តិចដើម្បីអ្នកគ្នាចាំវាថាតើលេខក្នុងភាសាចិនមានខ្លះអញ្ចឹងមាន0 1 ដាក់ដូ font ហើយយើងមាន0 1 2 3 4 5 6 7 8 9 10នេះគឺជាលេខក្នុងភាសាចិនដែលអ្នកគ្នាបានរៀនកាលពីវីដេអូមុនបានផ្ញើជូនហើយសម្រាប់លេខ10 11 12អត់អីអ្នកគ្នាគ្រាន់តែយើងថែមទៅជា12 12ចឹងណា13 14ចឹងមកវាគ្រប់គ្រាន់ហើយ13 14ហើយសម្រាប់20យើងប្រើពាក្យ21យើងប្រើពាក្យអញ្ចឹងមកឧទាហរណ៍ឡាក់អូខេគ្រូបាន take time នៅក្នុងការប្រើនៅលេខឡើងវិញទេអញ្ចឹងចាំមើលវីដេអូមុនទៅបើសិនជាអ្នកគ្នាចង់ច្បាស់ពីវាអូខេសម្រាប់ការសួរម៉ោងក្នុងភាសាចិនដោយតគ្រូធ្លាប់ប្រាប់អញ្ចឹងបើសិនជាយើងចង់បង្កើតប្រយោគវាមួយយើងចាំបាច់ត្រូវស្គាល់ថានៅក្នុងប្រយោគមួយគឺមានប្រធានមាន subject មានពេលវេលាមានទីកន្លែងណាទីកន្លែង place មានគេស័ព្ទនិងមានកម្មបត្តិនេះគឺជាទម្រង់ទូទៅមួយដែលអ្នកគ្នាត្រូវយកមកប្រើនៅក្នុងភាសាចិនហើយយើងអាចសរសេរជាភាសាចិនបានពេលដែលយើងប្រើប្រាស់វាគឺយើងប្រើពាក្យថាជួយបូកជាមួយនឹង时间បូកជាមួយនឹង地方ក្នុងភាសាចិនអានថា地方的是一地是生地方គេស័ព្ទក្នុងភាសាចិនអានថាតុងសើកម្មបត្តិក្នុងភាសាចិនថាពីនីអូខេនេះគឺព័ត៌មានដល់ណាក៏ត្រូវស្គាល់ដែរក៏ប៉ុន្តែសម្រាប់ basic សម្រាប់អ្នករៀនធម្មតាគឺមានតែគាត់ស្គាល់ពាក្យដែលយើងប្រើគឺទូទៅសាមញ្ញអត់តន់ស៊ីជម្រៅទេអញ្ចឹងធ្វើម៉េចក៏ដោយអ្នកគ្នាគ្រាន់តែហ៊ានប្រើវាឲ្យស្គាល់វានៅក្នុងលក្ខខណ្ឌទូទៅគឺគ្រប់គ្រាន់អូខេតោះឥឡូវយើងមកមើលសំណួរដែលគេប្រើគេសួរនៅក្នុងភាសាចិនថាតើគេសួរវាម៉េចពេលដែលគេចង់សួរពាក់ព័ន្ធនឹងម៉ោងតោះមើលតើគ្នានៅពេលដែលគេប្រើពាក់ព័ន្ធនឹងម៉ោងគេសួរសំណួរថាអូខេ现在几点现在បកថាឥឡូវ现在几点ឥឡូវម៉ោងប៉ុន្មាន what time is it now ក្នុងភាសាអង់គ្លេសគេនិយាយថា what time is it now what time is it now អូខេ what time is it now what time is it now អញ្ចឹងគេសួរក្នុងភាសាចិនគឺ现在几点ឥឡូវគឺ now ហ្នឹងគឺ现在ហើយ几点នេះគឺជាការសួរពាក្យជីបើយើងនិយាយទូទៅគឺស្មើនឹងចំនួនរាប់បានណានឹងប្រើជាមួយនឹង countable noun ឬក៏យើងនិយាយថា how many ក៏បានដែរ is many នៅក្នុងភាសាចិនណាគេប្រើពាក្យថា几第三声几点对现在几点ពេលអ្នកនរគ្នាហ៊ានឆ្លើយម៉ោងអញ្ចឹងណាថាតើយើងឆ្លើយយើងត្រូវស្គាល់ខ្លះមែនតើទៅរឿងវាមានចំណុចសំខាន់ទូទៅដែលគេប្រើវាអញ្ចឹងគ្រូបង្រៀនអ្នកគ្នាស្គាល់អំពីលក្ខខណ្ឌទូទៅដែលយើងចេះឆ្លើយគឺយើងចុចទៀនចុចហ្វិននេះគឺជាលក្ខខណ្ឌទូទៅហ្វិនយើងបកមកថានាទីហើយពាក្យទៀននឹងបកមកថាម៉ោងហើយហ្វិននាទីព្រោះថាម៉ោង1 10នាទីយើងប្រើពាក្យថា1点OK 10分1点10分អញ្ចឹងមានថាម៉ោង1 10នាទីតោះនេះណាគ្នាទូទៅណាម៉ោង1 15នាទីយើងប្រើពាក្យ1点អូខេ15នាទី10分15នាទីម៉ោង1 15នាទីក៏ប៉ុន្តែដោយឡែកពេលដែលគេប្រើប្រាស់ភាសាចិន
សម្រាប់15បើអ្នករៀនភាសាអង់គ្លេសយើងស្គាល់ហើយគឺពាក្យ quarter is quarter គឺជាពាក្យមួយដែលគេប្រើវាដើម្បីយកមកនិយាយសំដៅទៅលើ15នាទីអញ្ចឹងគេប្រើក្នុងភាសាចិនគេប្រើពាក្យថា iker អញ្ចឹង iker ហ្នឹងគឺបញ្ជាក់ឲ្យ15នាទីនៅក្នុងភាសាចិនអញ្ចឹងបងអូនបាច់ដាក់ phân ក៏បានដែរគឺបងអូនដាក់ពាក្យ iker តែម្ដងគឺគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ទីដល់មកអូខេ is quarter on an hour អញ្ចឹងគេប្រើពាក្យ iker តែម្ដងអញ្ចឹងគ្រូសេកន្លែងនេះគឺសេ iker អូខេ iker អញ្ចឹងបើម៉ោង1:15នាទីយើងអាចទៅសេបែបសាមញ្ញទូទៅសម្រាប់អ្នកអត់ទាន់ចេះឬក៏ចេះតិចតិចចឹងទៅអត់សូវផ្លូវការខ្លាំងណាប៉ុន្តែបើគេចេះគេស្គាល់វាគេប្រើ iker អញ្ចឹងអត់មាន fun ទៀតទេព្រោះ iker ហ្នឹងវាជំនួសពាក្យទាំងអស់ហ្នឹងតែម្ដងយល់ទេអត់មានថា iker fun ទេណាគឺគេដាក់ iker អញ្ចឹង iker គឺគ្រប់គ្រាន់គឺមានន័យថាម៉ោង1:15នាទីអត់ចាំបាច់ដាក់ fun ទេតិចច្រឡំថា iker fun ទៀតណា no គឺខុសអញ្ចឹងគ្រប់ម៉ោងទាំងអស់ឲ្យតែប្រាប់និយាយអំពី15នាទីគឺប្រើពីហ្នឹងអូខេតមុខទៀតលេខទូទៅយើងប្រើធម្មតាដែលយើងរាប់លេខដែលយើងលេខពីលេខ1រហូតដល់លេខ50ហ្នឹងឯងអញ្ចឹងទីពិតទៅម៉ោងវាមិនដល់ប្រើដល់ប៉ុណ្្នឹងឯងមែនទេអញ្ចឹងយើងចេះប្រើប៉ុណ្្នឹងឯងចុះបើសិនជាម៉ោង1 EDN 30នាទីគេប្រើពាក្យ30ហើយដាក់ពាក្យ fun មកហើយហ្នឹងគឺម៉ោង1 30នាទីអូខេ30នាទីឬក៏យើងនិយាយភាសាមួយទៀតគេហៅថាម៉ោង1កន្លះអញ្ចឹងអាពាក្យកន្លះហ្នឹងក្នុងភាសាចិនគេប្រើពាក្យថាប៉ាន់អញ្ចឹងប៉ាន់នេះគឺកន្លះអូខេ EDN ប៉ាន់ម៉ោង1កន្លះទីដល់មកអញ្ចឹងការប្រើប្រាស់វាគឺអង់គ្លេសគេហៅ half កន្លះអញ្ចឹងណាអញ្ចឹងយើងក៏អាចយកមកនិយាយនៅក្នុងភាសាចិនតែងាយយល់បង follow តាមហ្នឹងមកគឺយើងប្រើពាក្យ EDN ប៉ាន់ម៉ោង1កន្លះស្មើបែបហ្នឹងអញ្ចឹងសំណួរសួរថាចុះលោកsưខ្ញុំប្រើពេលណាទៅខ្ញុំប្រើរបៀបម៉េចទៅសម្រាប់អានេះវាទូទៅយល់ទេមានថាទូទៅហ្នឹងហើយនិយាយវាអត់ខុសទេក៏ប៉ុន្តែបងប្អូននិយាយលក្ខខណ្ឌដូចជា quarter 15នាទីប្រើពាក្យ iker ប្រើពាក្យប៉ាន់អញ្ចឹងអាប្រយោគដែលយើងយកមកនិយាយហ្នឹងវាកាន់តែ formal វាកាន់តែល្អជាងមុននៅក្នុងការប្រើប្រាស់វាខុសពីពេលដែលយើងប្រើនៅក្នុងទម្រង់មួយដែលប្រយោគរបស់យើង clear របស់យើងប្រើពាក្យអីគេយើងប្រើពាក្យ30វា general វាទូទៅវាអត់សូអំពីវាបង្ហាញថាអូអ្នកហ្នឹងគឺចេះភាសាចិនស្គាល់ភាសាចិនបានល្អបានច្បាស់អញ្ចឹងជា recommend គួរឲ្យស្គាល់ពាក្យ iker 15នាទីពេលយើងនិយាយក្នុងចន្លោះ15នាទីណាព្រោះមែនតើពេលដែលអ្នកគ្នាទៅសេម៉ោង1នេះឧទាហរណ៍ថានេះគឺជាម៉ោង1ចុះគូម៉ោង1ណាម៉ោងគូអត់សូវច្បាស់អត់ស្អាតទេធម្មតាកន្លែងនេះគឺ15នាទីអញ្ចឹងហ៎15អញ្ចឹងខ្មែរយើងក៏និយាយខ្មែរយើងមិនសូវច្បាស់ហ្មងទេក៏ប៉ុន្តែភាសាអង់គ្លេសវិញគេប្រើពាក្យ quarter តែម្ដងអញ្ចឹងអាពេលហ្នឹងគាត់ឯងត្រូវប្រើពាក្យ iker អញ្ចឹងណាហើយកន្លែងនេះគឺ30នាទីអញ្ចឹងអា30ហ្នឹងគេប្រើពាក្យកន្លះគឺគេប្រើពាក្យប៉ាន់នៅក្នុងការនិយាយប៉ាន់អូខេយ៉ាតែនេះគឺជាលក្ខខណ្ឌមួយដែលអ្នកគ្នាត្រូវស្គាល់វាត្រូវប្រើប្រាស់វាអញ្ចឹងពេលដែលតនិចនាទីតនិចវាវែងជាងអញ្ចឹងវាចង្អុលនៅកន្លែងនេះយើងយកមកនិយាយពាក្យ iker ទៅហើយវាចង្អុលនៅកន្លែងនេះយើងប្រើពាក្យប៉ាន់ទៅអញ្ចឹងណាហើយនេះគឺជាតនិចទូចមួយដែលយើងយកមកប្រើនៅកន្លែងនេះគឺតនិចម៉ោងអញ្ចឹងនេះគឺតនិចនាទីឧទាហរណ៍តោះអូខេឥឡូវកុំឲ្យខាត់ពេលច្រើនយើងមកបន្តទៀតនៅក្នុងលក្ខខណ្ឌរបស់យើងតោះអូខេOh my god is eraser off no sorry អូខេតោះអូខេអញ្ចឹងពេលអ្នកគ្នាប្រើបន្តទៀតនៅក្នុងលក្ខខណ្ឌមេរៀនរបស់យើងអ្នកគ្នាអាចនិយាយរហូត
ចឹងណានៅឧទាហរណ៍ថាគ្រូនិយាយតែលក្ខខណ្ឌពិសេសដល់ម៉ោង1 45នាទីក្នុងភាសាចិនអានថា45分 OK 45分អានឹងបកមកថា45ក្នុងភាសាចិនអានថា45អញ្ចឹងយ៉ាអ្នកគ្នាអាចយកមកសេបានគឺម៉ោង1:45អញ្ចឹងមានន័យអញ្ចឹងឯងហើយអ្វីដែលសំខាន់នៅកន្លែងនេះក៏មានលក្ខខណ្ឌពិសេសរបស់វាដែរគឺយើងប្រើពាក្យថា1点3刻1点3刻អញ្ចឹងមានន័យថាម៉ោង1:45 1点3刻នេះក៏ជាលក្ខណៈពិសេសដែរហើយអ្នកគ្នាឃើញ15នាទីគឺ1刻ដល់ពេល45 3刻មែនអត់អញ្ចឹងបើយើងរាប់មក15 3ដងណាអញ្ចឹងវាស្មើនឹង30ខហ្នឹងឯងហើយអ្នកគ្នាប្រកាសសួរថាចុះលោកគ្រូចុះអាលេខ30ខ្ញុំប្រើពាក្យខបានទេ No អត់បានទេដោយសារវាមានពាក្យប៉ាន់អញ្ចឹងលក្ខខណ្ឌពិសេសវាគឺយើងយកមកប្រើយើងយកមកនិយាយគឺប្រើពាក្យ30ខយកមកប្រើមកពេលដែលបងអូនចង់ប្រើវាឲ្យទៅជាលក្ខណៈ professional អាជីពឬក៏ច្បាស់លាស់នៅក្នុងការប្រើភាសាចិនគឺចាំបាច់ត្រូវយកមកនិយាយពាក្យហ្នឹងអញ្ចឹងនេះជាលក្ខណៈពិសេសហើយ15នាទីគេប្រើពាក្យ ik កន្លះគេប្រើពាក្យ span 45នាទីគេប្រើពាក្យ sank នេះគឺជាទម្រង់ទី1ដែលគ្រូដាក់ចុចទៀនចុច fin អូខេសង្ឃឹមថាអ្នកតន់នៅក្នុងវីដេអូមួយនេះព្រោះចង់ take time ច្រើននៅក្នុងការ record វីដេអូដើម្បីផ្សាយដល់អ្នកអូខេដែលឡៃម៉ោង2ម៉ោង2ក្នុងភាសាចិនយើងអត់អាចសរសេរពាក្យទៀនទេយើងសរសេរពាក្យអូខេ两点នេះគឺជាចំណុចមួយដែលបងប្អូនត្រូវចាំគេប្រើពាក្យ两点លយ៉ាងទៀនយ៉ាងដូចជាប្រើជាមួយ mercier ទូទៅណាអញ្ចឹង两点ប្រើមកទូទៅអូខេអញ្ចឹងប្រើបែបនេះគឺខុសអត់ត្រូវគឺប្រើពាក្យ两点ម៉ោង2两点អូខេ两点អូខេការប្រើនៅខាងកន្ទុយដូចគ្នាទាំងអស់ហ្នឹងហើយបើអ្នកខ្លះធ្លាប់រៀនភាសាអង់គ្លេសប្រហែលជាមាន2ពាក្យមាន to cross parlor ណាដែលគេតែនិយាយណាហ្នឹងហើយខ្វះមួយនាទីម៉ោងប៉ុន្មានអញ្ចឹងទៅហើយ pass អញ្ចឹងទៅយ៉ាក្នុងភាសាចិនដូចគ្នាដែរពេលដែលនាទីហ្នឹងវាលើសពី30នាទីណាអានេះគឺជាទម្រង់ទី1ដែលគ្រូនិយាយទូទៅណាប្រើមករំវិលជុំតាំងពីនាទី00រហូតដល់58 59អូខេអញ្ចឹងបងប្អូនប្រើទៀន fin មកគឺអត់អីទេអាហ្នឹងគឺជារបៀបទី1គ្រូនិយាយថារបៀបទី1អូខេរបៀបទី1នៅក្នុងការសរសេរភាសាចិនរបៀបទី1វាមានរបៀបទី2មួយទៀតដែលរបៀបទី2នេះគេប្រើវានៅពេលដែលយើងនិយាយថាខ្វះ10នាទីទៀតខ្វះ20នាទីទៀតអញ្ចឹងអាខ្វះហ្នឹងក្នុងភាសាចិនគេប្រើពាក្យឆាអូខេឆាហ្នឹងគឺខ្វះឧទាហរណ៍ថាខ្វះ10នាទីខ្វះឆា10分2点ម៉ោង2អញ្ចឹងណា Oh my god ឆា10分2点差10分2点ខ្វះអញ្ចឹងគេប្រើពាក្យឆា10分2点អូខេយ៉ាដល់គ្នាឃើញហ៎អញ្ចឹងការប្រើប្រាស់វាគឺទម្រង់ការសរសេរគឺគេប្រើពាក្យឆាចុច fin ចុចទៀននេះគឺជារបៀបសរសេររបស់គេអញ្ចឹងបងប្អូនមើលទៅពេលដែលបងប្អូនចង់ប្រើប្រាស់ពេលដែលបងប្អូនចង់យកមកនិយាយគឺវាមានពីរទម្រង់ហ្នឹងក៏ប៉ុន្តែប្រសិនបើខ្លួនឯងវាមិនសូវច្បាស់អញ្ចឹងណាគ្រូគាត់ថាមិនបាច់ទៅខ្វល់ច្រើនវាទេគឺសរសេរតែធម្មតាទៅបានហើយអូខេមិនបាច់ចាំថាចុច fin ចុចទៀននេះលោកថាយើងវាមិនទាន់ច្បាស់ក្នុងពាក្យពេចន៍មួយនឹងវិជ្ជករមួយនឹងអញ្ចឹងណាប៉ុន្តែបើសិនជាគេច្បាស់គេយល់វាពិតជាល្អបំផុតនៅក្នុងការបង្ហាញឬក៏បញ្ជាក់ពីពេលវេលានៅក្នុងភាសាចិនពេលដែលបងប្អូនយកទៅប្រើក្នុងទម្រង់មួយហ្នឹងតើណាព្រោះមែនតើគេប្រើទូទៅឯពាក្យឆាស្មើហ្នឹងឯងតើណាគឺឆាចុចអញ្ចឹងទៅអូខេដែលទម្រង់ភាសាអង់គ្លេសស្មើពាក្យ to ណាខ្វះ to ខ្វះ parlor ចានេះគឺ true ហ្នឹងឯងខ្វះមួយនាទីទៀតម៉ោងប្រហែលអញ្ចឹងទៅអញ្ចឹង
thì bắt đầu mong bạn nè cứ mong mùi sai sập mong mùi hà sập chẳng ấy phổ dương cho mình giấy nhưng đã thà khoa đọc một tí mong pì trong những phải bị thà trà sự phân lãng tiền ok sorry ok chẳng ní cái gì chúng ta trong khăn một điện chẳng chấp bị tí tí sam sập mùi tới dương ai vô mà dạy khoa bà này bạn chịu tới bởi vô lõ của thành dạy clay lọc đậm tí đập ra một tí đập một phây tí tới những dạy khoa vì xóm chiên cho cái này khoa đập ra một tí mong pi ấy nhưng phải bị sai chân thầm mày tử nhưng phải bị cha đấy ngày cha số phân ok lãng tiền trong dùng đảm bảo cha số phân lãng tiền nè cứ đập ram chẳng á thì nó khi ban cha mày được hàng lơ tha ao đọc ram tí á cái ai phải bị cái một tí cái phải khoa cái ai chân đồ đại bị ở ý khở bán chẳng bốn có ai vô mà xe bị khở bán này đời bốn xe tha mày bốn xe tha差给差一克两点差一克两点นี่ก็ชื่อเปียมุ้ยนี่ก็ชื่อระเบียบมุ้ยได้cái prao gìได้cái vô mòn giấyในขนมตุ่มรงภาษาจังโปในเถอสควอมาta hay bữa đại ý khở hay ở miền phân đề ở mỹ khở miền phân đề chẳng là khi bảo viên á nên cứ mới sợ thì bình chẳng cụ xe sẽ mong tới là bây số mờ hay khỏi khơi viết score việc cho phấn cho ok tiền anh nâng cứ khoa ná khoa bây giờ dân sầm đại là thường đại khóa nè đại khóa màn ti mong mà đến tới ok chẳng cứ prai là không bị xa chấn cứ dân thử xe bạn nâng xe tầm rong bạn nâng chỉ đó mà ok sân sân cầm thai đặc này dối nơi không cả prai tầm rong màu không bị xa chấn chẳng xa máy như là cái này bây giờ đại dân che vía dân vô tụ prai nơi không bị dốt nơi không clear sentence mỗi cứ thua dân chụp bạc dân anh vậy bạn lọ vậy bạn ok chạy lẹ nó về lại dân tập phá vì dân ở bỏ bạc dân ở phây đôi tại nó khi đi sang lấy sang cứ được khi tệ về lại vậy bị màu môi vậy bị về lý dân nè riêng nắng thơ square vì bờ square vì dân sẽ khó hay ở đằng thà ở Việt Nam bên này mới Việt Nam bên lẹ khăn ạ bạn mệnh chẳng này không thua khó pin tập hôm lần ok cho nên cứ tụm rong smart sang lấy cứ smart tụm rong thua nè nè ngày it tend to o'clock rồi có to ok it tend to chẳng do mà vậy máu meta khoa đọc một tí tiết ok khoa đọc một tí tiết it is 10 to 2 khoa đọc một tí tiết cứ mong pi ok dân ở tụm rong sang lấy cứ 2 hay khang lớn cứ pass cái pass ok right ok cứ có thể finish phần đăng chắc này cái chữ pattern form để việc important việc สำคัญ មែនតើសម្រាប់យើងយកទៅប្រើនៅក្នុងការសរសេរនៃវិជ្ជារបស់យើងអរគុណច្រើនចាំជួបគ្នានៅវីដេអូបន្តទៀតដែលយើងនឹងជជែកគ្នាអំពីការប្រើប្រាស់ពេលវេលានៅក្នុងប្រយោគមួយពេលដែលយើងចេះម៉ោងហើយតែយើងយកទៅសរសេរអីបន្ថែមទៀតអញ្ចឹងណាអូខេបាទអរគុណច្រើនអ្នកគ្នា good luck bye bye ជាឬក៏ជាជាប់យើងដែលគាត់អ្នកគ្នាយកទៅ practice exercise របស់យើងជា homework អញ្ចឹងសាកសរសេរមើលឧទាហរណ៍ថាម៉ោង3:15នាទីម៉ោង4:30នាទីអូខេម៉ោងអូខេអានេះកន្លែងមួយនេះគឺយើងប្រើម៉ោង5:45នាទីយើងប្រើម៉ោង5:45នាទីយើងសេបានពីទម្រង់ណាទម្រង់ដែលយើងប្រើពាក្យយើងដឹងអីនៅខាងលើមិនហ្នឹងឯងគឺទម្រង់ដែលប្រើស្មើចុចtiềnចុច分ទូទៅចឹងអាចសេ5点40分ឬក៏អ្នកគ្នាសរសេរពាក្យថាខ្វះ15នាទីចឹងប្រើពាក្យ差一刻6点ខ្វះ15នាទីម៉ោង5:01ក៏បានអញ្ចឹងមែនទេយើងប្រើ2អញ្ចឹងសូមបងសរសេរ2នឹងមកស្ដាប់ខាងគ្រូអានហើយសរសេរតាមមក5点
ok 5点40分 hai nâng một tiết cha 一刻6点 ok ចឹងពីទម្រង់ហ្នឹងគឺបងប្អូនត្រូវ follow វាត្រូវធ្វើវានៅក្នុងលក្ខខណ្ឌរបស់យើងអូខេតោះអរគុណមកមើលមួយទៀតsorry មួយទៀតគឺម៉ោង2 10នាទីអូខេ2 10នាទីចាអញ្ចឹងសូមបងប្អូនសរសេរប្រហែលហ្នឹងមកអញ្ចឹងបងជាមសរសេរឲ្យគ្រប់ទម្រង់ណាដូចម៉ោង3 15នាទីអញ្ចឹងយើងសរសេរទម្រង់សាមញ្ញធម្មតាម៉ោង3 15នាទីយើងសរសេរបាននេះខ្លះម៉ោង3 15អញ្ចឹងដូរនេះដាក់3ទៅហើយសរសេរ15នាទីមកហើយនឹងមួយទៀតសរសេរម៉ោង3 15នាទីទម្រង់នេះអញ្ចឹងមែនតើយើងសរសេរបាន2ទម្រង់អញ្ចឹងបងប្អូនត្រូវសរសេរទាំងពីរហ្នឹងមកអូខេនេះគឺជា exercise មួយដែលគួរឲ្យអ្នកគ្នាយកទៅធ្វើវានៅក្នុងវីដេអូមួយនេះពេលដែលមើលចប់អរគុណចា៎បាយបាយ good luck